អត់មានលុយជួបតែនៅគេដេញខ្ញុំចេញទៀតហើយគ្រូខ្ញុំមិនដឹងមានកន្លែងណាទៅនៅគ្រូខ្ញុំនេះគ្រូខ្ញុំ បងខ្ញុំធ្វើចាំមកងើបសើកុំកុំអាឥឡូវកុំនៅចាំងើបងើបកុំពូមីងបាទគាត់តល់មែនតើណាមួយមួយមីងមួយមួយសម្រួលអារម្មណ៍ណាមីងបាទអារម្មណ៍បាទហើយ ឈ្មោះជុំនាងកូនខ្ញុំឈ្មោះជុំស្អីអូនខ្ញុំពីកំព្រាមានឪពុកម្ដាយទេខ្ញុំដាក់ជួលផ្ទះគេនៅដល់ពេលខ្ញុំអត់លុយឡើយផ្ទះគេគេដេញខ្ញុំចេញដល់បានជួបលោកគ្រូសាលោកគ្រូជននិងលោកគ្រូវត្តគាត់ជួយខ្ញុំបានអតិចាយនឹងឥឡូវបានកង់ឥឡូវខ្ញុំអឥឡូវខ្ញុំពិបាកអចាខ្ញុំមកអត់ទៅបាន។ បាទខ្ញុំបាទសម្បត្តិជនសូមគោរពជម្រាបសួរអ៊ំពូមេលោកយាយលោកតាលោកឪពុកអ្នកម្ដាយមាមីសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីរាប់អាន។ បាទជំរាបសួរដល់អ៊ំពូមេលោកយាយលោកតាដែលទស្សនានៅក្នុង Channel YouTube របស់ខ្ញុំបាទសម្បត្តិជនទាំងអស់គ្នា។ បាទជាពិសេសនេះគឺសប្បុរសជនម្ចាស់ជំនួយបាទថ្ងៃនេះគឺលោកឪពុកម៉ៃកុមុកបាទនិងអ្នកម្ដាយអាលីណាមុំបាទដែលក្រុមគ្រួសារកូនចៅសាច់ញាតិរបស់លោកឪពុកអ្នកម្ដាយបាទដែលគាត់រស់នៅទីក្រុង Charlotte រដ្ឋ North Carolina សហរដ្ឋអាមេរិកគាត់បានផ្ដល់ជំនួយបាទតាមរយៈខ្ញុំបាទដើម្បីមានឱកាសគឺខ្ញុំទិញកង់។ បាទគឺក្នុងវីដេអូមុនបាទដែលខ្ញុំបាទទាំងអស់គ្នាបាទមិនថាខ្ញុំបាទសម្បត្តិជនពូវុធក្តីឬក៏ពុតៈក្តីបានអ៊ំពូមីងលោកយាយលោកតាប្រហែលជាស្គាល់បាទបន្តិចទៀតខ្ញុំនឹងទៅសួរសុខទុក្ខគាត់។ បាទគឺអ្នកមីងបាទអ្នកមីងហើយនឹងកូនស្រីរបស់គាត់ដែលថាកូនស្រីមានជំងឺហើយគាត់ធ្លាប់ទៅធ្វើការនៅប្រទេសចិនណាអ៊ំពូមីងលោកយាយលោកតា។ បាទហើយកន្លងទៅគឺគាត់អត់មានកង់ទេបាទគាត់អត់មានកង់ជិះដូចថាធ្វើដំណើរទីចិត្តទីឆ្ងាយទៅផ្សារឬក៏ទៅកន្លែងណាមួយអញ្ចឹងគឺអត់មានកង់ទេហើយកូនស្រីរបស់គាត់គឺខ្ចីកង់គេដែរប៉ុន្តែភាគច្រើនគឺគេអត់សូវហ៊ានឲ្យទេដោយសារកូនស្រីគាត់គឺរៀងមានជំងឺពេលខ្លះត្រូវស្លាប់ត្រូវធ្វើទុកតាមផ្លូវគេខ្លាចបាត់បង់របស់ទ្រព្យគេដែរធម្មតាម្ចាស់ទ្រព្យគេក៏គេស្រឡាញ់ដែរអ៊ំពូមីងលោកយាយលោកតាក្នុងនោះផងដែរដោយឃើញពីទុកលំបាករបស់អ្នកមីងខ្លាំងពេកបាទខ្ញុំបាទក៏សូមបែងរំលែកនៅស្បៀងអាហារបាទដែលជំនួយរបស់សប្បុរសជនរស់នៅរដ្ឋ Washington State បាទ United States បាទដែលគាត់ផ្ញើ donate តាមរយៈខ្ញុំបាទមានជាអង្គជាថវិកាដែលសម្រាប់ទិញទឹកត្រីទឹកស្អៀវអីផ្សេងផ្សេងនោះបាទគ្រឿងឧបភោគបរិភោគបាទក្នុងនោះគឺមានសប្បុរសជនបាទលោកពូលក់តៃសៀវអ្នកមេងរ៉ាត់សុផាន់បាទអ្នកម្ដាយគៀងស៊ីមបាទលោកយាយគៀងស៊ីមបាទលោកតាយិនធីយ៉នបាទលោកតាយិនធីយ៉នលោកពូកបផ្លាំងអ្នកមីងច័ន្ទពៅផ្លាំងបាទលោកយាយកៅហៅលោកពូគុជសារឿនអ្នកមីងសៅណាន់អ៊ំស្រីណោកឈឹមលោកពូចៅដែនអ្នកមីងឡៅដែនបាទដែលសប្បុរសជនដែលខ្ញុំបានរៀបរាប់ឈ្មោះមិញមិញហ្នឹងគឺគាត់រស់នៅ Washington State បាទ United States ដែលគាត់ donate ជាអង្គជាអង្គគាត់ឲ្យខ្ញុំដូចថាជាកញ្ចប់អង្គម្ដង20កញ្ចប់ហើយគាត់ឲ្យលើកក្រោយហ្នឹងគឺអង្គមក400គីឡូស្មើនឹង40កញ្ចប់ទៀតដែលបែងរំលែកទៅប្រវត្តិខ្លះអីចឹងទៅហើយខ្ញុំដកមក20កញ្ចប់ដើម្បីបែងរំលែកទៅតាមអ្នកដែលជួបការលំបាកណាមីងបាទអញ្ចឹងហើយលោកពូអ្នកមីងលោកយាយលោកតាបាទសប្បុរសជនម្ចាស់ជំនួយខាងអង្គបាទដែលនៅ Washington State បាទសូមទទួលដឹងឮផងខ្ញុំបានដកអង្គ2កញ្ចប់ស្មើនឹង20គីឡូណាមីងណាហើយមានទឹកត្រី2ដបទឹកស្អ៊ីវ1ដបក្នុងបានអញ្ចឹងខ្ញុំបាទសម្បត្តិជនក៏គោរពអរគុណបាទមីងបានមីងមីងមីងងើបឈរមីងងើបងើបងើបអត់អីទេទឹកចិត្តមីងប៉ុណ្ណឹងបានបាទងើបឈរបាទ មើលកូនឥឡូវខ្ញុំខ្ញុំនឹងទៅលើលើកន្លែងណាទេពីរថ្ងៃទៀតគេឲ្យខ្ញុំចេញពីផ្ទះឲ្យខ្ញុំសុំគេស្នាក់ស្រាយនឹងហើយប្តីប្រពន្ធគេជួគ្នាតពីរថ្ងៃទៀតខ្ញុំអត់ដឹងទៅណាមកខ្ញុំពិបាកខ្ញុំមិនគិតដឹងមិនទេលោកគ្រូពេលខ្លះខ្ញុំមិនកូនខ្ញុំចង់ទៅងាប់ខ្ញុំទៅលេបស្នាមខ្ញុំមិនដឹងកាយខ្ញុំមិនដឹងអូនយកមកមួយផងតែកុំអីខ្ញុំ អត់ចង់រស់ទេពិបាកពេកខ្ញុំខំពឹងអស់ពីកម្លាំងចិត្តដល់លោកគ្រូអើយរាល់ថ្ងៃខ្ញុំអស់ខ្ញុំទៅលែងចង់រួចខ្ញុំមានខ្ញុំទៅលែងចង់រួចហើយខ្ញុំអត់ពីកម្លាំង។